យើងអត់តិចជាអត់ត្រូវច្រើនហើយយើងអាចនឹងលាបលើកតែណាដើម្បីឲ្យមើលចេញមកយើងមានសំណើមលើផ្ទៃមុខលើកសម្រាប់ការលាបក៏យើងអត់បាក់បានច្រើនទេយើងត្រូវល្មមហើយសម្រាប់ការលាបគឺយើងលាបចឹងមកយើងទីទៅជំរាបលាបមកទីទៅជំរាបធ្វើចូលចំណាស្បែកមុខឲ្យស្បែកមុខនោះទន់ហើយគឺទីបែបនេះហ្នឹងហើយហើយកហ្នឹងគឺយើងទីបែបនេះគឺដើម្បីឲ្យសាច់មុខយើងមកទឹកទន់ពេលដែលយើងលាបម្សៅចូលទៅគឺម៉ត់អាឡងវាអត់ស្ងួតអញ្ចឹងហ្នឹងហើយគាត់ថាសម្រាប់ប្រភេទនេះវាស្រួលលាបជាងវាមានជាតិទន់អាឡងវាទៅស្រួលវាវាជាសរសម្រាប់ការតបក្រោមភ្នែកគឺយើងតបមួយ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 ឲ្យខំចុងចៅចុងក្រោមហើយអត់ឯកធានអត់នេះ សួស្តីអ្នកទាំងអស់គ្នានេះគឺជាកូនសិស្សសម្រាប់គាត់រៀនផាត់មុខខ្លួនឯងថ្នាក់ VIP រយៈពេល2ថ្ងៃសម្រាប់ការរៀនគឺយើងឲ្យស្វែងយល់ពីទម្រង់មុខខ្លួនឯងរៀនបែបសិស្សមួយគ្រូមួយ ចេះពណ៌ជំនាញសិនហើយចាំអស់ជាតិចាំយើងយកយកទៅក្រោមភ្នែក ប្រាប់ពីតិចនិចឲ្យយល់ពីការវាយសាច់ម្សៅធ្វើម៉េចឲ្យស្អាតហើយឲ្យម៉ត់ហើយឲ្យស្អាតបែបធម្មជាតិសម្រាប់ថ្ងៃទី1គឺយើងរៀនផាត់មុខស្រាលស្រាលបែបតិចតិចសាបសាបតែស្អាតឥឡូវនេះរួចរាល់ហើយពីការតបម្សៅឥឡូវនេះយកតិចនិចនៃការលាបភ្នែក រយគឺជា20សោះប៉ែប៉ែអូនអីអូប៉ែហ្នឹងមកមុខតិចសិន សម្រាប់ការបង្រៀនវិញណាខ្ញុំមានតិចនិចនៃការបង្រៀនឲ្យសិស្សគាត់ងាយយល់ ដល់ពណ៌ហើយមើលនៅកំហឹងចេះដល់ពុំហើយទី2អាចពេលអូនធ្វើចូលកន្លែងច្បាប់ចេះគៀបសាច់ពណ៌ហើយបើអូនស្ទើអូនអាចយកអាទូចនេះច្បាប់យកក្បាលឬបន្ទូនេះនេះច្បាប់ធ្វើចូលទៅនឹងនឹង សម្រាប់តិចនិចបង្រៀនណាពីមួយចំណុចទៅមួយចំណុចចាស់គឺសិស្សគាត់អាចធ្វើបានតែម្ដង វាមានជាតិតាច់ចឹងនិយាយថាវាធ្លាក់សដុំអូនឯងឃើញទេងដែរហើយវាអត់មកវិញវា អញ្ចឹងឥឡូវនេះក្រឡេកមើលមើលតិចនិចនៃការគូ eyeliner ម្ដងដែលយើងប្រើជា color ដែលមើលចេញមកស្អាតបែបសន្ទុះ ឃើញទេវាស្រួលអញ្ចឹងមិនចង់ឡើងទៅលើចង់ចង់ក្រោមចង់ទៅវាស្អាតដែរប៉ុន្តែវាឃើញខ្ញុំយើងចំណាស់ប្រឹងប្រែងថាវាសុំមានរីកអីចឹងវាសត្វទៅវាបានស្អាតជាង ឃើញអត់អ្នកទាំងអស់គ្នាសកម្មភាពរបស់ខ្ញុំបាទកំពុងតែបង្រៀនសិស្សអញ្ចឹងសម្រាប់ការបង្ហាត់បង្រៀនរបស់ខ្ញុំច្បាស់ច្បាស់មួយមួយនិយាយទៅគឺសិស្សគាត់អាចធ្វើបានថ្នាក់ VIP រយៈពេល2ថ្ងៃមួយថ្ងៃគឺយើងរៀនតែ3ម៉ោងតែប៉ុណ្ណោះអញ្ចឹងសម្រាប់បងប្អូនដែលអត់មានពេលតែទៅហាងសាឡនធ្វើការ make up ឬក៏ចូលរួមកម្មវិធីអញ្ចឹងអត់មានពេលណាអាចជ្រើសរើសការរៀនថ្នាក់ផាត់មុខខ្លួនឯងបន្ថែមពីនោះគឺយើងមានបន្ថែមពីតិចនិចនៃការរៀនមូសក់នៃការបួងសក់តិចតួចថែមពីលើនឹងទៅសម្រាប់ខ្ញុំបាទយល់ពីអារម្មណ៍មនុស្សស្រីពេលខ្លះរវល់ការងារផ្ទះផងហើយឆ្លៀតទៅ make up នៅហាងទៀតអញ្ចឹងអត់មានពេលទេអញ្ចឹងខ្ញុំចង់ណែនាំឲ្យបងបងស្រីស្រីអាចមករៀនថ្នាក់ផាត់មុខខ្លួនឯងនឹងគឺកាត់តែល្អប្រសើរមែនតើនេះគឺជាស្នាដៃប្អូនស្រីសម្រាប់ថ្នាក់រៀនផាត់មុខខ្លួនឯងថ្ងៃទី1ទាំងការផាត់មុខទាំងធ្វើសក់អញ្ចឹងសម្រាប់បងបងប្អូនប្អូនដែលចាប់អារម្មណ៍ចង់រៀនថ្នាក់ផាត់មុខខ្លួនឯងអាចសាកសួរព័ត៌មានបានមានតម្លៃពិសេសជូន។